នេះជាទំព័រសុខភាព10នាទីជាមួយខ្ញុំវេជ្ជបណ្ឌិតសៀងសេងថ្ងៃនេះយើងនឹងរៀនសូត្រអំពីបញ្ហាថាតើយើងអាចការពារខ្លួនយើងកុំឲ្យកើតឈាមផ្អែមបានឬទេចម្លើយទៅនឹងសំណួរនេះគឺថាយើងប្រហែលជាអាចធ្វើបានបើទោះជាយើងមិនអាចផ្លាស់ប្ដូរកត្តាជាច្រើនបានក្ដីមានមធ្យោបាយ3យ៉ាងដែលយើងអាចធ្វើបានដើម្បីកាត់បន្ថយគ្រោះថ្នាក់ដែលនាំឲ្យយើងកើតឈាមផ្អែមទី1គឺការហាត់ប្រាណទី2គឺការទប់ទម្ងន់មិនឲ្យធន់និងទី3គឺការតមអាហារការហាត់ប្រាណឲ្យបានទៀងទាត់និងការខំព្យាយាមរក្សាទម្ងន់យើងកុំឲ្យឡើងខ្ពស់អាចកាត់បន្ថយគ្រោះថ្នាក់ដែលនាំឲ្យកើតជំងឺឈាមផ្អែមបានម្យ៉ាងទៀតការដែលហាត់ប្រាណបន្តិចបន្តួចវាគ្រាន់បើជាងមិនហាត់ប្រាណតទៅសោះដូច្នេះយើងគួរខំហាត់ប្រាណឲ្យបានរៀងរាល់ថ្ងៃពី30នាទីទៅ60នាទីខ្ញុំបានឃើញបងប្អូនខ្មែរយើងជាច្រើនឥឡូវនេះនៅទីក្រុងភ្នំពេញចូលចិត្តទៅធ្វើការហាត់ប្រាណនៅមុខវាំងហើយខ្ញុំសូមសរសើរចំពោះការចេះដឹងរបស់បងប្អូនក្នុងការថែរក្សាសុខភាពប៉ុន្តែសូមធ្វើការពិភាក្សាជាមួយគ្រូពេទ្យអ្នកជំនន់សិនមុននឹងសម្រេចធ្វើការហាត់ប្រាណតាមកម្មវិធីណាមួយពីព្រោះឧទាហរណ៍បើលោកអ្នកមានជំងឺបេះដូងលោកអ្នកត្រូវសួរយោបល់គ្រូពេទ្យលោកអ្នកជំនន់សិនថាតើរបៀបហាត់ប្រាណដែលលោកអ្នកបំរុងនឹងធ្វើអាចប៉ះពាល់ដល់សុខភាពលោកអ្នកឬអត់ការទប់ទម្ងន់កុំឲ្យធាត់គឺជាការសំខាន់ណាស់បងប្អូនខ្លះសួរមកខ្ញុំថាតើទម្ងន់ប៉ុន្មានគីឡូឬក៏ប៉ុន្មានផោនទើបបានសមរម្យចម្លើយគឺថាទៅតាមទម្ងន់និងកម្ពស់របស់យើងភាគច្រើនអ្នកដែលធាត់មែនទែនគឺគាត់ពិតជាដឹងខ្លួនឯងថាគាត់ធាត់ចំពោះអ្នកទៀតខ្ញុំសូមបង្ហាញនៅតារាងនេះដែលអាចបញ្ជាក់ថាយើងស្គមឬធាត់នៅខាងឆ្វេងដៃគឺជាកម្ពស់របស់យើងជាសង់ទីម៉ែត្រនៅខាងលើគឺជាទម្ងន់របស់យើងជាគីឡូក្រាមចំពោះអ្នកនៅអាមេរិកខ្ញុំមានតារាងមួយទៀតដែលប្រើជាផោននិងហ្វីតមានពាក្យពេទ្យមួយហៅថា BMI Body Mass Index ប្រែឲ្យងាយស្ដាប់គឺថាទម្ងន់យោងទៅតាមកម្ពស់យើងខ្ញុំសូមឲ្យលោកអ្នកធ្វើការសង្កេតទៅលើពណ៌ផ្សេងផ្សេងនៅក្នុងតារាងនេះបើលេខ BMI របស់លោកអ្នកនៅក្នុងជួរពណ៌ស្វាយបានន័យថាទម្ងន់របស់លោកអ្នកគឺស្គមបើលេខរបស់លោកអ្នកនៅក្នុងជួរពណ៌បៃតងបានន័យថាទម្ងន់លោកអ្នកសមរម្យបើនៅក្នុងពណ៌លឿងបានន័យថាយើងធាត់បន្តិចហើយបើថាយើងនៅពណ៌ខៀវបានន័យថាយើងធាត់មែនទែនបាទឧទាហរណ៍ថាខ្ញុំមានកម្ពស់160សង់ទីម៉ែត្រនៅកន្លែងនេះខ្ញុំទាញបន្ទាត់មួយយកមកដាក់ឲ្យចំនៅកន្លែងលេខ160សង់ទីម៉ែត្ររួចហើយខ្ញុំទាញបន្ទាត់មួយទៀតដើម្បីស្វែងរកទម្ងន់ខ្ញុំជាគីឡូក្រាមសូឧទាហរណ៍តែខ្ញុំមានទម្ងន់
60គីឡូខ្ញុំទាញបន្ទាត់នឹងមកឲ្យជាប់នៅជិត60គីឡូនៅពេលនេះលោកអ្នកឃើញហើយថាតើអ្នក BMI របស់ខ្ញុំលេខប្រមាណ BMI របស់ខ្ញុំលេខ23កណ្ដោតសញ្ញា4បានន័យថាខ្ញុំនៅក្នុងជួរពណ៌បៃតងបានន័យថាខ្ញុំបានន័យថាទម្ងន់របស់ខ្ញុំគឺថាសមរម្យប៉ុន្តែឧទាហរណ៍ថាបើសិនជាទម្ងន់របស់ខ្ញុំបែរទៅជាឧទាហរណ៍85គីឡូបានន័យថាឥឡូវហ្នឹង BMI របស់ខ្ញុំលេខ33កណ្ដោសញ្ញា2លេខនេះវានៅក្នុងជួរពណ៌ខៀវបានន័យថាខ្ញុំធាត់មែនទែនឥឡូវនេះខ្ញុំនឹងធ្វើការពិភាក្សាអំពីការតមអាហារយើងគួរចាប់ផ្ដើមរៀនសូត្រអំពីអ្វីដែលហៅថាកាឡូរីកាឡូរីគឺជាអ្វីដែលសម្រាប់វាស់ធម្មពលរបស់យើងมันខុសគ្នាពីយើងប្រើគីឡូក្នុងការថ្លឹងទម្ងន់ឬក៏យើងប្រើម៉ែត្រក្នុងការវាស់កម្ពស់យើងពេលយើងបរិភោគម្ហូបអាហារទាំងនោះនឹងបង្កើតជាធម្មពលសម្រាប់ឲ្យយើងយកទៅចំណាយឬបើនិយាយឲ្យចំគឺទៅបញ្ចេញពលកម្មធ្វើចលនាទៅតាមសក្តីត្រូវការរបស់យើងម្ហូបកាន់តែផ្អែមកាឡូរីកាន់តែច្រើនដូច្នេះដើម្បីឲ្យយើងចុះគីឡូបានយើងត្រូវតែបរិភោគកាឡូរីឲ្យតិចជាងកាឡូរីដែលយើងចំណាយខ្ញុំនឹងណែនាំឲ្យបងប្អូនឲ្យដឹងថាតើយើងម្នាក់ៗត្រូវការទទួលទានប៉ុន្មានកាឡូរីក្នុងមួយថ្ងៃចំនួនកាឡូរីដែលយើងម្នាក់ៗត្រូវបរិភោគគឺតាក់ទងទៅនឹងអាយុយើងកម្ពស់យើងមាឌយើងភេទយើងរបៀបរស់នៅរបស់យើងនិងសុខភាពជាទូទៅរបស់យើងគេមានរូបមន្តមួយសម្រាប់ឲ្យយើងប៉ាន់ស្មានថាតើយើងម្នាក់ៗត្រូវការកាឡូរីប៉ុន្មានក្នុងមួយថ្ងៃដើម្បីរក្សាទម្ងន់យើងឲ្យបាននឹងណប៉ុន្តែរូបមន្តនោះវាស្មុគស្មាញបន្តិចខ្ញុំសូមយករបៀបមួយទៀតដែលងាយស្រួលជាងមកបង្ហាញបងប្អូនយើងវិញគឺយកទម្ងន់របស់លោកអ្នកជាគីឡូទៅគុណនឹងលេខ30ឧទាហរណ៍បើខ្ញុំមានទម្ងន់60គីឡូក្រាមខ្ញុំយកលេខ60យកទៅគុណនឹង30បានន័យថាខ្ញុំត្រូវការចំនួន1800កាឡូរីក្នុងមួយថ្ងៃបើលោកអ្នកមានទម្ងន់តែ40គីឡូយើងគុណនឹង30យើងនឹងបានឃើញថាចំនួនកាឡូរីដែលយើងត្រូវការក្នុងមួយថ្ងៃគឺ1200កាឡូរីខ្ញុំសូមបញ្ជាក់ថារូបមន្តនេះគឺថាតកតងទៅអ្នកដែលធ្វើការហាត់ប្រាណយ៉ាងហោចណាស់ក៏3ថ្ងៃក្នុងមួយអាទិត្យហើយយ៉ាងហោចណាស់ពី30នាទីទៅ60នាទីបាទខ្ញុំក៏សូមជម្រាបដែរថាបើបងប្អូនចេះប្រើ iPhone បងប្អូនអាច download ដែលអ្វីដែលគេហៅថា BMI calculator សម្រាប់រកមើល BMI របស់បងប្អូននិង BMI calculator សម្រាប់ស្វែងរកចំនួនកាឡូរីដែលបងប្អូនត្រូវការក្នុងមួយថ្ងៃដែលយោងទៅតាមអាយុភេទទម្ងន់និងកម្ពស់ជាដើមកាល់គូឡេទ័រទាំងពីរនេះវារកលេខរបស់បងប្អូនបានត្រឹមត្រូវជាងរូបមន្តគុណនឹងលេខ30ដែលខ្ញុំបានបញ្ជាក់ពីខាងដើមនេះគឺជាអវ៉ាតមួយសម្រាប់ការបរិភោគអាហារថ្ងៃត្រង់និងថ្ងៃល្ងាច
គេចែកចានរបស់យើងឲ្យទៅជា3ចំណែកគឺថាចំណែកនេះគឺសម្រាប់បាយចំណែកនេះសម្រាប់ជាតិសាច់នៅចំណែកនេះពាក់កណ្ដាលរបស់ចានគឺសម្រាប់ជាតិបន្លែនៅខាងចំណែកបន្លែដែលនៅមួយចំហៀងចានរបស់យើងគឺថាយើងអាចចំនួនទៅសក់យើងអាចមានcarrot យើងអាចមានត្រប់ឬក៏ផ្សិតជាដើមចំណែកនៅខាងនេះវិញគឺថាជាខាងសាច់បានន័យថាយើងអាចមានសាច់មាន់សាច់ជ្រូកសាច់គោជាពិសេសសាច់ត្រីជាមួយគ្នានោះដែរគឺថាយើងគួរជាខ្លាញ់ជំនុនសិនហើយកុំពិសាស្បែកមាន់ស្បែកទាឬស្បែកជ្រូកពីព្រោះវាមានជាប់ខ្លាញ់ច្រើនពេកចំណែកនៅខាងជាតិបាយនេះវិញគឺយើងអាចជំនួសបាយជាមួយនឹងនំប៉័ង2ឬ3ចំណិតដំឡូងសណ្ដែកកាទៀវផ្លែឈើក៏បានដែរបាទនេះជាឧទាហរណ៍ចំនួនកាឡូរីរបស់អាហារខ្លះខ្លះតារាងនេះគឺពិតជាមិនគ្រប់គ្រាន់ទេប៉ុន្តែវាជាឧទាហរណ៍ខ្លះខ្លះដែលខ្ញុំចង់ឲ្យបងប្អូនបានដឹងបើយើងយកឧទាហរណ៍ពីបាយយើងមើលថាបាយមួយចានចង្កឹះគឺមានកាឡូរីប្រហែលជា200កាឡូរីគុយទាវមួយចានចង្កឹះខ្ទង់ប្រហែល200កាឡូរីសាច់មាន់មួយដុំប្រហែលបាតដៃប៉ុនបាតដៃគឺប្រហែល200កាឡូរីសាច់ជ្រូកសាច់គោមួយដុំប្រហែលបាតដៃរបស់យើងគឺថាមានចំនួនខ្ទង់ប្រហែល200កាឡូរីប៉ុន្តែការសំខាន់បំផុតដែលខ្ញុំចង់ឲ្យបងប្អូនមើលពីតារាងនេះគឺនៅខាងក្រោមនេះគឺថាអ្វីដែលជាបន្លែគឺផ្ដល់នៅកាឡូរីយ៉ាងតិចមែនទែនឧទាហរណ៍ត្រសក់មួយផ្លែគឺថាមានតែ45កាឡូរីប៉េងប៉ោះមួយមានតែ24កាឡូរីស្ពៃមួយចានចង្កឹះមានតែ5កាឡូរីដូច្នេះពេលបងប្អូនពិសាបាយម្ដងបងប្អូនត្រូវចែកចានរបស់បងប្អូនទៅជា3ចំណែកចំណែកទី1សម្រាប់បាយចំណែកទី2សម្រាប់ជាតិសាច់និងចំណែកទី3គឺសម្រាប់បន្លែសូមបងប្អូនមើលឲ្យច្បាស់ថាចំពោះចំណែកដែលបន្លែគឺថាគឺពេញកន្លះចានហ្មងបញ្ហាដែលគេចង់ឲ្យយើងញ៉ាំបន្លែបានកន្លះចានពីព្រោះបន្លែផ្ដល់កាឡូរីតិចជាងគេមកដល់ខ្លួនយើងឥឡូវនេះខ្ញុំចង់ឲ្យបងប្អូនធ្វើការវិភាគជាមួយខ្ញុំថាតើចំនួនកាឡូរីនៅក្នុងចានបាយនេះមានប៉ុន្មានបើបងប្អូនមើលតាមតារាងខាងលើបងប្អូននឹងយល់ថាជាតិបាយនៅក្នុងនេះមានប្រហែលជា200កាឡូរីជាតិសាច់នៅពេលនេះប្រហែលជា200កាឡូរីនិងជាតិបន្លែនៅក្នុងនេះគឺប្រហែល100កាឡូរីដូច្នេះបានន័យថាចានបាយនេះមានចំនួនទាំងអស់ខ្ទង់ប្រហែល500កាឡូរីជាទីបញ្ចប់ខ្ញុំសង្ឃឹមថាវីដេអូនេះអាចជាកន្លឹះខ្លះសម្រាប់ការពៀបងប្អូនកុំឲ្យមានឈាមផ្អែមឬក៏អាចកាត់បន្ថយជាតិផ្អែមរបស់បងប្អូនដែលមានជំងឺឈាមផ្អែមបានមួយភាគតូចដែរម្យ៉ាងទៀតការហាត់ប្រាណការទប់ទម្ងន់មិនឲ្យធាត់
នឹងការបរិភោគអាហារត្រឹមត្រូវតាមខ្ញុំត្រួសត្រាយខាងលើនឹងអាចនាំមកនៅសុខភាពដ៏ល្អសម្រាប់បងប្អូនខ្ញុំសូមអរគុណបាទ